សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកានវីដេអូថ្មីឥឡូវនេះដែរយើងមានដំណស្កពីជាន់នេះគ្រឿងឌីកអដែលយើងធ្វើឌីកអដំណឹងខ្ញុំចាប់ផ្ដើមក្រោបរួចរាល់ហើយខ្ញុំដាក់ឡើងគោលលើគ្នាហើយស្អាតអញ្ចឹងយើងគាត់ថតវីដេអូដំណឹងចែកជូនបងប្អូនទាំងអស់គ្នាទស្សនានេះហូខាប៊ីថែនផៃឡុត โอเคឥឡូវយើងចាប់ផ្ដើមដាក់ស្ពីតគុណ5យើងចាប់ផ្ដើមធ្វើវីដេអូលឿនៗទាំងអស់គ្នាតោះយើងទៅមើលវីដេអូក្នុងការដំឡើងគ្រឿងនេះទាំងអស់គ្នាឥឡូវដាក់ផ្លាស់ បងប្អូនអរគុណបានឃើញអញ្ចឹងយើងត្រូវរៀបបတ်ឲ្យស្អាតហើយជាប់នំនេះយើងបានធ្វើនំស្កជាប្រភេទស្កអញ្ចឹងម្ដងក៏ដូចជាបន្តមកប្រភេទនំស្កទៀតហើយបានប្រភេទនំគ្រីមម្ដងគាត់កំងម្ដងដែរនំគ្រីមតែយើងបានធ្វើវីដេអូដោយសារតែនំដូចគ្នាគ្រាន់ថាយើងបែងចែកប្រភេទថាធ្វើនៅលើគ្រីមហើយនឹងធ្វើនៅលើស្កគាត់ថាការធ្វើនៅលើស្កវាយើងងាយស្រួលជាង ដោយសារតែយើងអាចប៉ះបានគ្រប់យ៉ាងស្ទើរតែបើសិនជាការធ្វើនៅលើស្កយើងត្រូវប្រយ័ត្នទីមួយបើសិនយើងប៉ះដៃវាអាចប្រឡាក់ច្រើនអញ្ចឹងដៃយើងត្រូវលាងសម្អាតឲ្យបានស្អាតសិនហើយបើធ្វើនៅលើគ្រីមវិញມັນអាចប៉ះបានដាច់ខាតប៉ះគឺខូចប៉ះខូចអញ្ចឹងត្រូវថ្នមដៃមែនទែនអញ្ចឹងការធ្វើនំស្កក៏ដូចនំគ្រីមវាអាចមានលក្ខណៈខុសគ្នាតិចតួចការដំឡើងការឌីហ្សាញហ្នឹងគឺមានការខុសគ្នាតិចតួច ប៉ុន្តែតម្លៃនៃនំស្កថ្លៃជាងដោយសារស្កយើងប្រើម៉ាតេរីយ៉ាល់ហ្នឹងជាប្រភេទគ្រឿងផ្សំដែលវាអោយរឹងហ្នឹងត្រូវបាត់ធ្វើគ្រីមបៀកហ្នឹងត្រូវការការប្រយ័ត្នហើយក៏ដូចជាការវាយបាត់ធ្វើគ្រីមហ្នឹងក៏មានតម្លៃថ្លៃហើយក៏វាយដល់ការលំបាកដែរខ្ញុំបងប្អូននំនេះហៀងតម្លៃស្រួលទេអញ្ចឹងដូចបងប្អូនអរគុណបានទស្សនាអញ្ចឹងយើងទៅមើលវីដេអូ show ទាំងអស់គ្នាតោះ ឥឡូវអរគុណបងប្អូនទាំងអស់គ្នាដែលតាមដានវីដេអូខ្ញុំថ្ងៃនេះវីដេអូមានធំ pilot នេះដល់ទីបញ្ចប់ហើយអញ្ចឹងជួបគ្នានៅវីដេអូផ្សេងៗទៀតកុំភ្លេច join link Telegram ម្នាក់មួយ ផង កុំភ្លេច like channel YouTube ក៏ដូចជា channel Facebook ចុច subscribe ផង អរគុណបងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាជួបគ្នានៅវីដេអូថ្មីៗទៀត bye bye